បន្ទាប់ពីភិមុនក្រោយពីអាចើបានជួបជាមួយនឹងមនុស្សចំណិតរបស់នាងទាំងពីរនាក់នាងបានរំលឹកទៅកាន់អតីតកាលជីវិតកាលពីលោកមុនរបស់នាងនាងបានជួបជាមួយនឹងទាំងពីរនាក់នៅចក្រភពរេវពួកគេមនុស្សរបស់ចក្រភពរេវក៏ពិតមែនប៉ុន្តែពួកគេដឹងទេថាហេតុអីពួកគេមកនៅទីនេះហើយម្យ៉ាងទៀតពួកគេអត់មានវេទមន្តទេកាត់មកបច្ចុប្បន្នវិញខាមេឡាបានប្រាប់ស៊ីថាមុខរបស់ឯងគួរឲ្យខ្លាចខ្លាំងពេករហូតកូនក្មេងនោះខ្លាចនឹងយំជាបានប្រាប់ថាទាំងពីរនាក់ឈប់ឈ្លោះគ្នាទៅពួកគេក៏ប្រាប់ថាក្មេងនេះគ្មានសុជីវធម៌សមនៅចាកកំពុងនិយាយគ្នាមកលូកមាត់អីណាប៉ុន្តែអាចារ្យនោះអាចរំដោះខ្នងដែលចាប់ដៃរបស់នាងបានវាធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលខ្លាំងណាស់នាងបានប្រាប់ថានៅក្នុងមុខរបស់ Lady Sophia ដូច្នេះហើយអ្នកទាំងអស់គ្នាគួរតែស្ងាត់បន្តិចទៅរួចហើយនាងបានជួយរំដោះខ្នងគ្រប់គ្នាស៊ីងនោះបានសួរថាតើនាងជាអ្នកណាគេអាចារ្យប្រាប់ថាយកពេលដែលចង់ដឹងរឿងរបស់នាងនោះមកគិតរកវិធីដោះស្រាយទៅដំបូងពួកយើងត្រូវរកព័ត៌មានហើយចាំមកពិភាក្សាគ្នាគោលវិធីដោះស្រាយដើម្បីចាក់ចេញពីទីនេះអស់ពេលនឹងឆ្លុះគ្នាហើយហើយនៅពេលនេះក្រុមទាហានដែរខាមឡាជាមួយនឹងស៊ីកនៅត្រូវកងទ័ពផ្សេងនោះរបអស់យកអស់ហើយនៅជុំវិញកំពង់ផែក៏ដូចគ្នាដែរតើពួកគេធ្វើដូចនេះដើម្បីអ្វីទៅនឹងយល់ថាលោកបែលនោះមិនសូវជួយចាត់ពួកគេប៉ុន្មានទេទើបយកទ័ពផ្សេងនោះមកជំនួយយើងរួចហើយក៏ចាប់ខ្លួនពួកយើងមកទុកនៅទីនេះសូហ្វៀនឹងបានប្រាប់ថាទាហានបានប្រាប់នាងថាហេតុការណ៍ទាំងអស់មកពីក្មេងស្រីម្នាក់ដែលមកពីនគរផ្សេងនាងមានឈ្មោះថាជេនខាមឡាបាននឹកដល់ហេតុការណ៍ទាំងអស់ធ្វើឲ្យនាងចាប់ដើមគិតថារឿងមួយនេះវាច្បាស់ជាមានអ្វីមួយមិនខានពេលខ្លះការបង្ហាញខ្លួនរបស់ក្មេងស្រីដែលមានឈ្មោះថាអាចារ្យម្នាក់នោះបើសិនរឿងវាធ្ងន់ធ្ងរខ្លាំងអាចនឹងធ្វើឲ្យ Marquis Bell ខូចគេឈ្មោះក៏ថាបានទើបចាំបាច់ត្រូវតែរកទាហានមកជំនួសពួកយើងហើយបើកើតមួយផ្លូវទៀតប្រសិនបើ Sophia នឹងស្លាប់បាត់ហើយគេនឹងអាចគ្រប់គ្រងអំណាចទាំងអស់បានដោយការលះបង់ជីវិតរបស់កូនស្រីស៊ីគេមិនចូលចិត្តមន្ត្រីប្រភេទនេះទេគាត់អីបានយកជីវិតកូនស្រីខ្លួននោះទៅដូនអញ្ចឹងយ៉ាងណាខាមេឡាគាត់ថារឿងនេះវាចម្លែកដដែលនឹងប្រសិនបើដើមហេតុមកពីក្មេងស្រីម្នាក់នោះពិតមែនស្មើនេះនាងអាចនឹងនៅក្នុងបន្ទប់ឃុំឃាំងនេះជាមួយពួកយើងហើយតើមែនឬអត់ក្រានហើយម្នាក់ដែលមកចូលមកថ្មីនោះមានឈ្មោះថាក្រានគេចាំខ្លោះមើលក្មេងស្រីដែលមានឈ្មោះថាជិលមករហូតមិនដឹងថានាងបាត់ខ្លួនទៅណាក៏មិនដឹងទេហើយចំណែកខាងគេក៏មិនមានព័ត៌មានអ្វីដែរហេតុការណ៍ទាំងអស់មិនឃើញថាផ្សារភ្ជាប់គ្នាផងហេតុអីត្រូវមិនចេញបញ្ជាដាក់ពួកយើងអញ្ចឹងពួកគេគួរតែទៅតាមរកក្មេងស្រីម្នាក់នោះល្អជាងមើលទៅរឿងមួយនេះដូចជាមានអ្វីចម្លែកបើគិតគិតទៅគេអាចគ្រប់គ្រងទានខាងជើងបានដូច្នេះតានិណានឹងទទួលបានអត្ថប្រយោជន៍ច្រើនជាងគេមិនមែន Marquis Bell ទេអីតាមមើលទៅគាត់ប្រហែលជាសុខបានិសិទ្ធយោធាផងដែរហើយមើលទៅពួកទីហ៊ានក៏មិនខ្វល់ពីពួកយើងដូចគ្នាពួកគេបានចេញទៅសម្អាតខាងក្រៅជាមុនក្រោយមកនឹងដល់វេនពួកយើងម្ដងដល់ពេលនោះពួកយើងប្រហែលមិនរស់ទេដូច្នេះហើយត្រូវតែរត់នៅពេលនេះក្រាតសួរចំពោះពួកយើងមិនតែប្រាប់ព្រះអង្គម្ចាស់ទៅមិនអាយទេព្រោះពួកយើងគឺជាមនុស្សសាមញ្ញធម្មតាព្រះអង្គម្ចាស់គ្មានផ្លូវស្ដាប់ពួកយើងទេដូច្នេះហើយពួកយើងត្រូវតែរកវិធីរត់ដោយខ្លួនឯងទៅក៏ប៉ុន្តែសូហ្វៀនោះប្រាប់ថានាងនឹងទៅប្រាប់ព្រះរាជាដោយខ្លួនឯងនាងស្និទ្ធស្នាលជាមួយទ្រង់ពួកយើងតែងតែញ៉ាំតែជាមួយគ្នារហូតក៏ប៉ុន្តែស៊ីកនិងខាមេឡាមិនយល់ស្របទេការដែលនាងទៅប្រាប់ព្រះរាជាបានន័យថាពួកគេត្រូវតែការពារនាងដែរនាងប្រាប់ឲ្យពួកគេរត់ទៅកន្លែងដែលមានសុវត្ថិភាពលាក់ខ្លួននៅទីនោះទៅចំណែកនាងសូមតែនិយាយជាមួយនឹងព្រះរាជាដោយខ្លួនឯងយ៉ាងហោចណាស់គេគង់តែស្ដាប់នាងខ្លានោះឯងព្រោះនាងគឺជាមិត្តរបស់គេនាងលែងចង់រត់ទៀតហើយនាងចង់ប្រឈមមុខជាមួយនឹងបញ្ហាដែលបានកើតឡើងការពីលោកមុនរបស់អាចារ្យគ្រប់យ៉ាងវាកើតឡើងតាមអញ្ចឹងឯងសូហ្វៀបានប្រាប់ឲ្យពួកគេរត់ទៅអាចារ្យមិនដឹងឡើយថាហេតុការណ៍ការពីលោកមុនវាមានរឿងអ្វីកើតឡើងឲ្យប្រកបបានធ្វើឲ្យពួកគេទៅពាក់ព័ន្ធនឹងរឿងទាំងអស់នេះសូហ្វៀត្រូវមកស្លាប់ព្រោះតែភាពអាម៉ាស់របស់លោកអពុកនេះហើយគឺជារឿងនៅពីក្រោយខ្នងការសម្លាប់ខ្លួនរបស់នាងអាចារ្យទ្រាំមើលទ្រាំឃើញលែងបានហើយទើបនាងបង្ហាញខ្លួនបង្ហាញការពិតថានាងគឺជាអ្នកនាងដែលមកពីនគរផ្សេងដែលគ្រប់គ្នាកំពុងតែនិយាយនាងមានឈ្មោះថាអាចេលហើយនាងក៏ត្រូវបានមកជាប់នៅក្នុងអន្តៈដូចគ្នានាងមិនបានក្លែងខ្លួនធ្វើជាចារកម្មនៅក្នុងព្រះរាជាណាចក្រនេះទេហើយនាងក៏ជាប់អន្តៈរបស់ពួកគេផងដែរទើបបានមកជាប់ជាមួយនឹងគ្រប់គ្នានេះធ្វើយ៉ាងម៉េចល្អយើងមករួមដៃគ្នាដើម្បីបើកកាយការពេតជាមួយគ្នារអន់ហើយពួកយើងនឹងប្រយុទ្ធដណ្ដើមយកកំពង់ផែមកវិញខាមេឡាជាមួយនឹងស៊ីក៏សូមចូលរួមដែរការរួមដៃជាមួយនឹងអាចេលមើលទៅដូចជាទំនងហើយការពេតនឹងត្រូវបានលាតត្រដាងអាចារ្យបានសួរសូហ្វៀថាចានាងមករួមដៃជាមួយយើងឬអត់នាងមានដឹងឬអត់ថានាងគឺជាសសរកណ្ដាលបើសិននាងស្លាប់បានន័យថាពួកយើងចាញ់ហើយអាចារ្យមានរឿងមួយចង់សុំសូហ្វៀនាងចង់ឲ្យសូហ្វៀនឹងប្តឹងផ្ដល់ឪពុករបស់នាងតែនាងមានដឹងឬអត់ថាបើសិនឪពុករបស់នាងរួចខ្លួនពីហេតុការណ៍ម្ដងនេះគេប្រកាសជារោគផ្លូវសម្រាប់នាងមិនខានបើសិននាងមិនសម្អាតគេឲ្យរួចរាល់មុននោះអាចារ្យបានប្រាប់ទៀតថាកំភៃអីចាំនាងអ្នកការពារសូហ្វៀដែ
ខ្លួនឯងសូហ្វៀមានរឿងចង់សួរអាចារ្យប្រាប់ថាអាចសួរបានបើសិននាងអាចឆ្លើយបានសូហ្វៀសួរហេតុអីអាចារ្យត្រូវមកការពារនាងព្រោះពួកយើងគឺជាសត្រូវបេះដូងហេតុអីត្រូវទុកចិត្តទៅបើសិនទាំងពីរនាងកំពុងតែរៀបការហើយក៏ភ្ជាប់ពាក្យរួចរាល់ហើយដែរអាចារ្យបានលូតជង្គង់ហើយបកស្រាយប្រាប់នាងថាវាគឺជារឿងពិតដែរទាំងពីរនាងចិត្តនឹងរៀបការហើយមើលទៅដូចជាមានការភ្ជាប់ពាក្យប៉ុន្តែនោះវាគ្រាន់តែជាតួនាទីទេព្រោះពួកយើងទទួលបានអត្ថប្រយោជន៍រួមគ្នាហើយក៏មិនអាចប្រាប់អ្វីបានច្រើនលើពីនេះទេហើយពេលនេះពួកគេក៏មិនទាន់ស្រឡាញ់គ្នាទៀតមិនដឹងទេនៅថ្ងៃអនាគតវាយ៉ាងម៉េចបន្តទៀតប៉ុន្តែពេលនេះហេឌីស្រឡាញ់នាងប៉ុន្តែមិនអាចរៀបការជាមួយនាងបានព្រោះនាងនៅក្មេងពេកប៉ុន្តែសូមជឿនាងទៅព្រោះអាចារ្យនោះបានសន្យាជាមួយហេឌីសថានាងនឹងធ្វើឲ្យគេមានសេចក្តីសុខបំផុតនោះវាគឺជាការសន្យាសុខសบายរបស់នាងសូហ្វៀនៅតែមិនទាន់ប្រកាសចិត្តនៅសុខសុខស្រត្រូវបេះដូងនាងនៅសុខសុខមកសុំការពារនាងមិនថាអ្នកណាក៏ត្រូវគិតច្រើននឹងហើយចំណែកហេឌីសគេកំពុងតែនិយាយជាមួយនឹងរ៉េវគេបានប្រាប់រ៉េវថាស្ថានភាពនៅពេលនេះយ៉ាងម៉េចហើយពួកគេត្រូវទៅតាមលោកអាចារ្យឲ្យឃើញសិនអាននឹងបានដឹងថាពេលនេះស្ថានភាពយ៉ាងម៉េចហើយសុវត្ថិភាពរបស់អាចារ្យនោះសំខាន់បំផុតចំណែកមកឃ្វីនស៍បេលគេមិនចង់ធ្វើអីទេព្រោះមិនចង់ឲ្យរឿងវាដំណើរទៅតាមផែនការដូច្នេះហើយគេនឹងចាំមើលសិនបើសិនអាចសម្បោះសម្អាតបានគង់តែធ្វើយូរណាស់ហើយមកឃ្វីនស៍បេលគ្រាន់តែជាកូនអុកដែលប្រើហើយបោះចោលប៉ុណ្ណោះឯងហើយពេលនេះក៏បានមកដល់ហើយដែលពួកយើងត្រូវបោះសម្អាតនៅអ្វីដែរវាមិនចាំបាច់នៅទីអំពើទីក្រុងបេលបឺកនេះនឹងធ្លាក់មកនៅក្រមអំណាចគេដោយផ្លូវត្រង់ដោយមិនចាំបាច់ឆ្លងកាត់នរណាទៀតចំណែកសូហ្វៀនាងប្រហែលជាមិនចង់រស់នៅបន្តទៀតទេព្រោះតកោរបស់នាងបានលុំម្លាយហើយការដែលអត់នាងម្នាក់អាចធ្វើឲ្យគ្រប់យ៉ាងល្អបំផុតក៏ថាបានកាន់មកខាងអាជានាងបានប្រាប់សូហ្វៀទៀតថានាងធ្លាប់នៅក្បែរហេឌីសដូចដែរនាងធ្លាប់នៅអញ្ចឹងហើយតើសូហ្វៀនឹងជឿចិត្តនាងឬអត់សូហ្វៀបានកត់មួយសន្ទុះមុននឹងប្រាប់ថាយល់ព្រមហើយនាងនឹងប្តឹងប្តល់ឪពុករបស់នាងតាមផ្លូវច្បាប់អាជាសូមស្ញយសារលើភាពក្លាហានរបស់នាងហើយនាងគួរតែទទួលបានការគោរពពីអាជាដែរខាមីឡាមួយនឹងស៊ីកំពុងតែនិយាយគ្នាថានេះជាក្មេងពិតមែនឬអត់ណាហើយចោះនាងក្មេងក៏ពិតមែនប៉ុន្តែធំឡើងមកជាមួយនឹងពាក្យថាមន្ត្រីហើយនឹងមានកំណត់ចេះគិតខ្លួនឯងហើយឆ្លាតអញ្ចឹងឯងអាជាបានប្រាប់ទៀតថាចាំនាងជាអ្នកដឹកនាំតបលើរឿងនេះដែលខ្លួនឯងអឺចៃយើងលើកតបដោយខ្លួនឯងហើយពួកគេនឹងទៅនាំយកទៅហានភៀសខាងជើងមកវិញហើយកងទ័ពរបស់គេនឹងបានបន្ថែមប៉ុន្តែពួកគេមិនដឹងទេថាទៅហានយោធាភៀសខាងជើងត្រូវគេចាប់ទៅទុកនៅទីណាអើច្រឡំភៀសនិយាយពីរដងហើយទៅខាងជើងក្រាតដឹងថាទៅហានទៅខាងជើងត្រូវគេចាប់ទៅទុកនៅព្រះវិហារដូច្នេះហើយក្រាតជាអ្នកដឹកនាំតបទៅចំណែកខាមឡាជាមួយនឹងស៊ីចាំមើលថាការភៀសសូហ្វៀមិនឲ្យគ្រោះថ្នាក់ចូលមកបៀតបៀនចាំនាងប្រយុទ្ធបោកផ្លូវឲ្យពួកគេកំពុងតែឆ្ងល់ហ៎នាងបើកផ្លូវយ៉ាងម៉េចនាងប្រាប់ថានាងអាចទម្លុះជញ្ជាំងឲ្យពួកគេបានក្រោយមកនាងក៏ប្រើកណ្ដាប់ដៃរបស់នាងនោះឯងដាល់ជញ្ជាំងឡើងធ្លុះវ៉ាវសាហាវមែននាងសូមប្រាប់ទុកមុនថារហស្សនាមរបស់នាងគ្រប់គ្នាហៅថាម្ចាស់ស្រីបិសាចហើយនាងក៏រំពឹងលើសមត្ថភាពរបស់ពួកគេផងដែរដូច្នេះហើយមានទេពមារបញ្ចេញមកឲ្យអស់មកចំណែកទាហាននៅទិសខាងជើងពួកគេអង្គុយបន់ស្រន់ឲ្យមានមនុស្សមកជួយពួកគេព្រោះអាជានោះបានសម្រុកចូលមកព្រះវិហារនាងបានចូលទៅប្រយុទ្ធជាមួយនឹងពួកទាហានដែលការពារនៅទីនោះពួកគេបានបាញ់ទៅកាន់នាងប៉ុន្តែគ្រាប់កំភ្លើងនោះមិនអាចធ្វើអ្វីនាងបានឡើយតែនាងបែរជាអាចតដៃឲ្យដាល់មុខពួកគេបានចំណែកសូហ្វៀខាមេឡាស្រីបានតាមអាជាមកសុំទោសដែលពួកគេមកយឺតចាំពួកគេដោះលែងទាហានទាំងអស់ដែលខ្លួនឯងអាជាបានបកស្រាយប្រាប់ទាហានទិសខាងជើងថានាងមកក្នុងនាមជាប្រជាអធិរាជហើយនាងក៏មិនមែនជាចារកម្មដោយដែលគ្រប់គ្នាចោទប្រកាន់ដែរនេះគឺជាផែនការរបស់បែលហើយពេលនេះប្រជាអធិរាជរបស់ពួកយើងកំពុងតែធ្លាក់នៅក្នុងគ្រោះថ្នាក់នាងនឹងដឹកនាំទ័ពទិសខាងជើងជួយប្រជាអធិរាជនៅណាដែលនៅមានកម្លាំងកំហែងច្រើននៅជួរមុខចំណែកអ្នកដែលរងរបួសក៏មិនម៉ាស់អីព្រោះថារបួសទាំងអស់នោះវាគឺជាកិត្តិយសរបស់យើងដូច្នេះហើយពួកយើងនឹងដឹកនាំតបតែបីទៅប្រយុទ្ធតដៃជាមួយនឹងបែលមកគឺបែលគឺជាជនបោះបោហើយនៅធ្វើឲ្យកូនស្រីខ្លួនឯងនេះស្លាប់ទៀតដូច្នេះហើយពួកយើងមិនអាចដោះលែងគេបានទេហ៊ានគ្រប់គ្នាចាប់ផ្ដើមមានកម្លាំងកំហែងហើយថាជឿថាកាប់តាននាងបានស្រែកប្រាប់គ្រប់គ្នាត្រៀមសម្រុកចូលនៅខាងអ្នករ៉េវគេបានមកស៊ើបដែរថាវាមានរឿងអ្វីកើតឡើងហេឌីសគឺថាអ្វីដែលគេធ្វើបានមិនមែនទេនៅពេលនេះដូច្នេះហើយគេសុំតារៀនធ្វើនំឲ្យអូនសម្លាញ់គេវិញរ៉េវបានចូលមករកហេឌីសហើយប្រាប់ថា
កូនក្មុំរបស់ឯងអស្ចារ្យណាស់មានដឹងឬអត់ថាកូនក្មុំរបស់ឯងរត់ចេញពីគោកហើយនៅបញ្ជាក់ឡើងមឹងម៉ាត់ថានឹងការពារសូហ្វៀទៀតហើយនៅទៅបដិសកម្លាំងចិត្តទីហ៊ានយោធាទឹះខាងជើងទៀតផងដើម្បីនឹងដំយកកំពុងផាយទឹះខាងជើងមកវិញហើយនាងគឺជាតំណាងក្នុងនាមអធិរាជទៀតផងនាងអស្ចារ្យខ្លាំងណាស់ទីហ៊ានគ្រប់គ្នាមានកម្លាំងចិត្តហើយត្រៀមនឹងលើកទ័ពប្រយុទ្ធហើយហេឌីសបានសួរថាចុះឯងជួយអីបានខ្លះរ៉េវបានប្រាប់ថាអត់បានជួយអីផងនោះគាត់តែឈប់ដកកម្លាំងចិត្តថាត្រង់នោះហើយនាងឆ្វេងស្ដាំនឹងហើយវាយវាទៅវាយវាទៅដល់ថ្នាក់អាសិលនឹងនិយាយថាត្រឡប់ទៅរកអធិរាជវិញទៅកុំនៅអីមានតែរំខានហើយរឿងមានតែប៉ុណ្ណឹងឯងបានន័យថាបានប្រយោជន៍អីសោះទោះបញ្ជាអតិទេពនាងក៏ដោយខាងនាងទៅអត់ប្រយោជន៍ទោះប្រុសយើងក៏អត់ប្រយោជន៍ដែរធ្វើបានតែធ្វើនំអចាំប្រពន្ធហើយចូលពេលនេះភាពខូចខាតនៃទីក្រុងរបស់យើងយ៉ាងម៉េចហើយហើយនិយាយបានថាខូចខាតខ្លាំងណាស់បើរាប់ជាទឹកលុយច្រើនក្រនបើហេឌីសចាំបាច់ត្រូវតែទៅចម្រិតយកលុយពីអាពេលមកហើយរ៉េវបានប្រាប់ថាតែចម្រិតយកធ្វើអីពេលនេះយើងក៏នៅមានសូហ្វៀហើយតើហើយជិលនោះប្រាប់និយាយដល់ខ្លួនឯងទៀតថានឹងការពារសូហ្វៀតែប៉ុណ្ណេះគេមិនបាត់បង់សូហ្វៀទេតែខ្លះការធ្វើសង្គ្រាមឬមានជនបោះបោមិនចាំបាច់ក្រុងរាជបារាំងដោយភាពភ័យខ្លាចក៏បានដែររ៉េវមិនបានរំពឹងអ្វីតែលើកអាជិលទេប៉ុន្តែនាងធ្វើបានល្អខ្លាំងណាស់លើពីពួកគេស្មានទុកហើយដែលនាងប្រាប់ថានឹងធ្វើឲ្យគេមានសេចក្តីសុខវាអាចជាការពិតក៏ថាបាននៅពេលនោះមានទាហាន2នាក់បានដើរចូលមកហើយប្រាប់ថានឹងនាំហេឌីសទៅកន្លែងមានសុវត្ថិភាពរូបឯនេះស្ត្រើកំពុងតែសម្រុកចូលមកចិត្តហើយតែ Hades បានប្រាប់ថាបានឮថាទឹកខាងជើងនៅពេលនេះត្រូវបើរឹបអូសយកបាត់ហើយមិនមែនទៅអីប៉ុន្តែទីហានទាំងពីរនាក់ប្រាប់ថាតើព្រះអង្គម្ចាស់មានផតាំងមកពីណាតួប្រុសយើងក៏ប្រាប់ថាអីហ៊ាននិយាយបែបនេះដាក់ព្រះរាជាអញ្ចឹងអីប្រហើនខ្លាំងណាស់ហ៊ានមករំខានពេលធ្វើនំរបស់យើងស្មៃបានជាមិនឆាប់លូតជង្គង់នៅមុខយើងគឺថាអាចារ្យនេះកំពុងតែវាយគ្នាជាមួយនឹងទាហានសត្រូវព្រោះឯខាងសត្រូវមានការចម្លែកចិត្តថាក្មេងស្រីម្នាក់នោះជាអ្នកណាគេស្មៃបានខ្លាំងពូកែម្ល៉េះអត់ស្គាល់មេតបតែអីអូនអតីតមេតបអាចារ្យបានប្រាប់ឲ្យខាមេឡានឹងស៊ីឲ្យត្រឡប់ទៅព្រះវិហារវិញមានទាហានមួយក្រុមកំពុងតែយាមសូហ្វៀមេតបខាងទាហានសត្រូវនឹងក៏បាននិយាយថាមិនពួកយើងមិនមកចរចាបើសិនជាគ្នាខាងគេនោះបញ្ជូនចារកម្មដែលមានឈ្មោះថាជិលមកឲ្យខាងគេនោះពួកគេនឹងដោះលែងព្រះវិហារហើយបើសិនមិនព្រមបញ្ជូនក្មេងស្រីដែលមានឈ្មោះថាអាជិលនោះមកទេពួកគេនឹងដោះព្រះវិហារភ្លាមហើយបើបញ្ជូនមកភ្លាមនោះគេនឹងបញ្ចប់សង្គ្រាមភ្លាមភ្លាមហើយនឹងដកទ័ពទៅវិញគេនឹងរងចាំចម្លើយឲ្យពួកទួលស្រីយើងទៅគិតឲ្យច្បាស់សិនទៅខាមេឡាជាមួយស៊ីកំពុងតែគិតថាតើគួរធ្វើយ៉ាងម៉េចបន្តខាងសត្រូវមានល្បិចស្មោះគ្រោកដាក់ពួកយើងបើសិនពួកវាដុតព្រះវិហារនោះពួកយើងសោយមិនខានតែនិយាយបានថាបោះសម្អាតក៏ថាបានតើគួរធ្វើដើម្បីទៅអាចិលតែទួស្រីយើងប្រាប់ថាមិនអីទេរឿងមិនញាបនឹងនាងនឹងសម្រុកចូលទៅដោយខ្លួនឯងប៉ុន្តែខាមេឡាប្រាប់ថាវាគ្រោះថ្នាក់ពេកហើយសម្រាប់ក្មេងស្រីដូចជានាងទោះបីនាងមានធម្មពលវេទមន្តខ្លាំងក្លាប៉ុន្តែនាងក៏នៅតែជាក្មេងដូច្នេះហើយខាមេឡាមិនព្រមលែងឲ្យទៅទេសូហ្វៀក៏គិតអញ្ចឹងដែរបើសិនអាចិលចង់ទៅសូហ្វៀនឹងទៅដែរអាចិលទួស្រីយើងប្រាប់ថាមិនអីទេដូច្នេះហើយសូមតាំងពីបីអ្នកនឹងការពារសូហ្វៀផងនាងនឹងត្រឡប់មកវិញនាងបានចេញបញ្ជាឲ្យពួកគេយកខ្សែមកចងនាងមកហើយឲ្យក្រាតនាំនាងចេញទៅក្រាតបានបង្គោលអាចិលទៅឲ្យខាងសត្រូវរួចហើយប្រាប់មេតបខាងនោះថាសង្ឃឹមថាពួកឯងនឹងមិនធ្វើអ្វីពួកយើងនៅពេលនេះតើពិតមែនឬអត់ប្រកាសណាប់ខាងគេត្រូវតែរក្សាសន្យាអាចារ្យបានដៅយឺតៗទៅរកគេមេតបខាងនោះបានប្រាប់ថាឈប់នៅត្រង់នោះហើយក្រោយមកគេក៏វាប្រហារនាងប៉ុន្តែនាងក៏វាប្រហារបកទៅកាន់គេដូចគ្នាហើយអាចារ្យក៏ឈ្នះគេទៀតនាងបានចាប់ខ្លួនគេជាចំណាប់ខ្មាំងបើសិនមិនចង់ឲ្យមេតបរបស់ពួកឯងស្លាប់នៅទីនេះនោះប្រញាប់ដកទ័ពចេញទៅភ្លាមគេក៏បានឆ្លើយមកកាន់នាងវិញថាខាងនាងនឹងហើយត្រៀមខ្លួនរត់ទៅព្រោះខាងគេក៏ត្រៀមខ្លួនរត់ដែរចាហ៊ាននឹងកំពុងតែមិនចោមរោមនាងប៉ុន្តែនាងក៏ប្រាថ្នាមពលបកពួកគេចេញទៅនាងបានប្រាប់ទៅកាន់មេតបថាចង់រត់អីប៉ុន្តែពេលនេះសំពៅរបស់ពួកឯងត្រូវគេបំផ្លាញអស់ហើយតែគិតនឹងរត់បន្តទៀតយ៉ាងម៉េចទៅប្រហែលមានផ្លូវឲ្យរត់ទៀតទេប៉ុន្តែមេតបខាងនោះគេក៏នៅមានសិលឹកប៊ីចុងក្រោយដែរគឺគ្រូវង្វៀលដែលនៅក្នុងព្រះវិហារតែមកខាងព្រះវិហារនៅសុកសោគ្រូវង្វៀលបានចាប់យកកូនបំបត្តិមកចាក់សូហ្វៀប៉ុន្តែសៀកនោះតាមទាន់ទើបចាប់គេទុកហេតុការណ៍វាបានកើតឡើងដូចតែអាចារ្យបានប្រាប់ចឹងគេបានប្រាប់ថាគេសុំចោះចាញ់ហើយហើយបានប្រាប់ឲ្យនាងដោះលែងកូនចៅគេទៅហើយគេសុំទទួលកំហុសតែម្នាក់ឯងនាងបានសួរគេថាតើគេធ្វើការឲ្យអ្នកណាគេហើយនៅសួរអីទៀតនាងគួរតែដឹងច្បាស់ដល់ខ្លួនឯងស្រាប់ហើយវាគឺជា Mark Fishbell ប៉ុន្តែ Bell នឹងក៏បានដឹកនាំតបដល់ខ្លួនឯងហើយបញ្ជាឲ្យទាហាននោះទៅវាយប្រហារគ្នាឯងទៀតផងហើយវាក៏ដូចដែលបានធ្លាប់សន្យាមួយគ្នាសោះមេតបម្នាក់នោះចង់ទៅជួយកូនចៅរបស់ខ្លួនប៉ុន្តែអាចារ្យនឹងប្រាប់ថាមានស្មារតីបន្តិចមើលចង់ឲ្យគ្រប់គ្នាស្លាប់អស់
ឬម៉េចនាងឯងនិយាយចរចាបានបើបានចូលមរិយតៈហើយប្រាប់ថាទោះបីនាងជាកូនក្មេងប៉ុន្តែនាងទទួលបានគេឈ្មោះជាមេធ្មប់អាចារ្យបានប្រាប់ថាកំពុងផែនៅទិសខាងជើងពេលនេះត្រូវរូបអស់អស់ហើយមើលទៅបែលមកយឺនមួយជំហានហើយខុសហើយគេមកចាំពេលវេលាល្អអន្តើមិនអស់ត្រឹមនឹងទេគេបាននាំអ្នកមកទៀតផងធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលខ្លាំងគេប្រាប់ថាគោលដៅរបស់គេមានតែមួយគត់គឺបោះសម្អាតគ្រប់គ្នាទាំងអស់ហើយអ្នកមួយនោះទទួលបញ្ជាពីគេទៀតផងវាកំពុងតែប្រុសភ្លើងហើយអាចារ្យបានប្រាប់ទាហានទាំងអស់ចូលទៅក្នុងព្រះវិហារទៅបើសិននាងរត់គេចនៅពេលនេះនោះគ្រប់គ្នានឹងត្រូវភ្លើងដុតអ្នកមិនអាចគេចបានទេប៉ុន្តែនៅសុខសុខអ្នកនោះក៏បានស្ងៀមស្ងាត់ហើយហោះចុះមកខាងក្រោមបើមកមើលខ្លាំងណាស់ហេតុអីមិនព្រមវាបង្ហាទៅចាំអីទៀតប្រុសភ្លើងដាក់ពួកវាទៅហេឌីសដែលនៅលើព្រះវិហារបាននិយាយថាធ្វើអីនៅទីណាធ្វើទៅតែកុំនៅនឹងមុខខ្ញុំដែលជាអធិរាជនេះនៅអំឡុងពេលដែរហេឌីសកំពុងតែធ្វើនំនោះរ៉េវក៏បានសួរថាតើឯងនឹងធ្វើយ៉ាងម៉េចបន្តអូចុងក្រោយនៅសល់តែដាក់ផ្លែប៉េះរ៉េវបានថាមែនទេនិយាយដល់ការប្រយោជន៍តើឯងនឹងធ្វើយ៉ាងម៉េចបន្តទៅគេគួរតែចាំទុកចិត្តភរិយាមិនមែនទេបើសិនគេចូលទៅរញ៉េរញ៉ៃនាងប្រកាសជាខឹងស្វាមីដូចជាគេមិនខានពេលគេនៅឆ្ងាយពីនាងគេតែងតែនឹកនាងរហូតដូច្នេះហើយគេនឹងធ្វើនំចាំនាងពេលនាងត្រឡប់មកវិញហត់ហត់នឹងបានញ៉ាំនំដែលគេធ្វើទុកនាងនឹងមានអារម្មណ៍ថាត្រូវមាត់ហើយឆ្ងាញ់ពួកគេក៏មានសេចក្តីសុខដែរនាងគួរឲ្យស្រឡាញ់ខ្លាំងណាស់មែនអត់នៅពេលនោះគេបានឃើញថានាងហោះកាត់ទៅប្រាប់រ៉េវថាតើពួកយើងទៅឲ្យតែមកសប្បាយអញ្ចឹងមិនកើតឡើយព្រោះគេផ្ទាល់ក៏មានតួនាទីត្រូវការពីនាងដូចគ្នាបើចូលចិត្តការសម្រាយរបស់ Admin សូមផ្លិចចុច Like ដើម្បីជាការផ្តល់កម្លាំងចិត្តដល់ការផលិតវីដេអូរបស់ Admin ហើយអ្នកដែលមកថ្មីកុំភ្លេច Subscribe មួយនាក់មួយផងណាដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេហើយរឿងឆ្លងពេលវេលាជាភារកិច្ចរបស់អធិរាជនាងក៏បានស្លាប់ត្រឹមនឹងសូមអ្នកទាំងអស់គ្នារងចាំតាមដាននូវភាពបន្តសម្រាប់ថ្ងៃនេះសូមអរគុណសូមជម្រាបលា